marks anniversary of Paris Peace Agreements ប្រជាណាចក្រកម្ពុជាប្រារព្ធខួបនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសជំរាបសួរបងប្អូនទាំងអស់គ្នាបាទយើងបន្តបញ្ចប់អត្ថបទកសែតតែខ្ញុំបានដកស្រង់ពីខ្មែរថែមហើយនេះជាភាគទី3ឯងបងប្អូនបាទដើម្បីសម្រួលដល់វីដេអូហ្នឹងកុំឲ្យវែងពេកឥឡូវយើងមកមើលអត្ថបទទាំងអស់គ្នាហើយសម្រាប់បងប្អូនដែលមិនទាន់បាន Subscribe បាទសូមជួយ Subscribe ផងបាទសូមអរគុណ Peace is the foundation of human rights and freedom he said បាទ he គឺសំដៅយកសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីបាទអញ្ចឹងសម្ដេចនាយករដ្ឋមន្ត្រីបាននិយាយថាសន្តិភាពគឺជាមូលដ្ឋានគ្រឹះបាទ foundation នៃសិទ្ធិមនុស្សនិងសេរីភាពOn Tuesday, Fun Sinpech issued a statement highlighting that the historic agreement laid the groundwork for peace, national unity, and stability in Cambodia after years of devastating conflict. កាលពីថ្ងៃអង្គារគណៈបកហ្វុនស៊ិនប៉ិចបានចេញនៅសេចក្តីថ្លែងការណ៍មួយដោយគូសបញ្ជាក់ថា highlighting that ដោយគូសបញ្ជាក់ថាកិច្ចព្រមព្រៀងជាប្រវត្តិសាស្ត្របានចាក់គ្រឹះយ៉ាងជ្រៅបាទ laid the groundwork សម្រាប់សន្តិភាពឯកភាពជាតិនិងស្ថិរភាព stability នៅក្នុងប្រទេសកម្ពុជាបន្ទាប់ពីបងប្អូនមកប្រែខាងក្រោយនេះបន្ទាប់ពីចំនួននាំមកនៅមហន្តរាយអស់រយៈពេលជាច្រើនឆ្នាំបាទពាក្យនេះយើងធ្លាប់ជួបច្រើនដងបងប្អូនណាបាទ issue a statement បាទ historic agreement បាទ history ជា noun ដល់វា historic ជាគុណនាម adjective lay the groundwork បងប្អូនឃើញនេះ laid ណាជា verb 2បាទ verb 1 laid devastating បាទ devastating នេះគឺ destroy បាទបំផ្លិចបំផ្លាញឥឡូវយើងបន្តទៀត The statement expressed gratitude to the King Father and Prince Ranrat, former president of Fun Sinpech, for their roles as signatories to the Paris Peace Agreements, as well as to the international community and all parties involved in the negotiations. សេចក្តីថ្លែងការណ៍បានសម្ដែងនៅការដឹងគុណចំពោះម្ចាស់ឪនិងព្រះអង្គម្ចាស់រណរិទ្ធអតីតប្រធានគណៈបកហ្វុនស៊ិនប៉ិចចំពោះការបំពេញតួនាទីរបស់ពួកគេជាហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសព្រមទាំងការដឹងគុណចំពោះសហគមន៍អន្តរជាតិនិងភាគីពាក់ព័ន្ធទាំងអស់បាទ all parties involved នៅក្នុងកិច្ចចរចានេះ The statement noted that the agreement not only ended the civil war but also opened a new chapter of hope for the Cambodian people, paving the way for democracy, human rights, and freedom. សេចក្តីថ្លែងការណ៍នោះបានកត់សម្គាល់ថាកិច្ចព្រមព្រៀងមិនគ្រាន់តែបានបញ្ចប់នៅសង្គ្រាមស៊ីវិលប៉ុណ្ណោះទេប៉ុន្តែថែមទាំងបានបើកនៅទំព័រនៃសេចក្តីសង្ឃឹមថ្មីមួយសម្រាប់ប្រជាជនកម្ពុជាដែលបានត្រួសត្រាយផ្លូវ paving the way ដែលបានត្រួសត្រាយផ្លូវសម្រាប់លទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនិងសេរីភាព